nhóm sông một chơi được đại huấn đại chia bậc thiên sa ma cung khai cao đập bay vào một phong trào để cả đa lưu khẳng định được đại huấn nâng lang đi pro công phi sắc cam ở phía ngày ní vị thị bon năng ní ta mới đặt lấy giang ngà được xe sâu con phố người ta trong phía ngày snap xong ra cả tha là bon được đại huấn sông ta đại phi Ladies and gentlemen, I would like to introduce Mr. Da Huon. He is the president of Western Canadian Cambodia Crown Federation. He would like to give a speech briefly about history of Cambodian and Cambodia Cambodia Crown, and also he would like to talk about why is it important for the 66th anniversary commemoration of the Khmer Cambodia Crown Association today. Thank you. សូមអរគុណជាបង្ហោះខ្ញុំសូមនមស្ការចំពោះប្រជុំបៃនេះប្រតិរដ្ឋរបស់សេចក្ដីគោរពសូមថ្លែងអរគុណដល់ប្រជាជនទាំងអស់សូមជម្រាបសួរដល់អ្នកទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីបន្ទាប់នេះដែលជាកម្មវិធីបន្ទាប់កាន់ទុកថ្ងៃ4មិថុនាឆ្នាំ2015ហើយមួយថ្ងៃពីរបស់15ដល់ថ្ងៃបារាំងបានកាត់ទឹកដីមួយភាគធំ21ខែក្រោយឲ្យតស្ដេចគ្រួងឈ្មោះបាវដាយឆ្នាំ1942ខែដូច្នេះថ្ងៃនេះគឺជាថ្ងៃប្រវត្តិសាស្ត្រជាថ្ងៃដែលខ្មែរទូទៅតាំងពិភពលោកចងចាំហើយជាថ្ងៃចុកចាប់ដែលយើងបាត់បង់ទឹកដីមួយភាគធំតឲ្យបរទេសគឺថាតខាងជនជាតិយួនខ្មែរវៀតណាមថ្ងៃនេះគឺជាថ្ងៃប្រវត្តិសាស្ត្រដែលខ្មែរគ្រប់រូបមិនថាខ្មែរក្រខ្មែរលើខ្មែរកណ្ដាលគឺជាខ្មែរដែលចេញមកលោហិតនៃនគរភ្នំតែមួយតែតែចងចាំឲ្យឈឺចាប់ជាទីបំផុតដែលអាណានិគមបារាំង ឆ្លាមធំហេងគុកខិតជាមួយនឹងយួនកាត់ទឹកដីកម្ពុជាក្រោមដែលមាន21ខាត់ក្រោមតោអស់ស្ដេចយួនឈ្មោះបាដៃនៅថ្ងៃទី4មិថុនាឆ្នាំ1942ដែលអត់បានសួរយោបល់មតិប្រជាពលរដ្ឋខ្មែរជាម្ចាស់ស្រុកសោះឡើយហេតុដូច្នេះចាប់តាំងពីពេលនោះមកខ្មែរដែលនៅលើដែនដីសណ្ដោះទន្លេមេគង្គសព្វថ្ងៃគេហៅថាជាទឹកដីកម្ពុជាក្រោមនោះ ទៅរងគ្រោះជាតំនួនក្រុមការគ្រប់គ្រងរបស់អាណានិគមយួនគឺខ្មែរក្រោមបដិសិទ្ធិទាំងស្រុងហេតុជាខ្មែរដើមម្ចាស់ស្រុកគឺរដ្ឋបាលស្ដេចយួនបាវដៃហាមហ្នយប្រជាពលរដ្ឋខ្មែរដែលរស់នៅលើទឹកដីកម្ពុជាក្រោមព្រោះតែបាត់ប្រពៃណីទំនៀមទម្លាប់អក្សរសាស្ត្រវប្បធម៌ជាពិសេសព្រោះតែបាត់ខាងផ្លូវពុទ្ធសាសនាជាដើមឡើយ មិនត្រឹមតែប៉ុណ្ណោះរដ្ឋបាលយួនបានធ្វើទុកបុកម្នេញដល់បងប្អូនខ្មែរក្រុមតាមគ្រប់រូបភាពទាំងអស់គឺគោអំឡងដើម្បីរំលឹកគូសាសខ្មែរក្រោមជាម្ដងចាស់ស្ដែងដែលខ្មែរយើងធ្លាប់មានរងគ្រោះនៅប្រវត្តិសាស្ត្រជួចត់ពីមួយចំនួនទៅមួយចំនួនដូចជាប្រវត្តិដើមតែអង្គដុតខ្មែរទាំងរស់ បូករួមមានប្រពន្ធទាំងរស់នៅខេត្តកូលៀវធ្វើឲ្យស្ត្រីខ្មែរដែលជាប្រពន្ធរងនៅភេបមេម៉ាយចំចំកូនដោយតដាក់តដួសព្រោះតានាជាទីបំផុតក្រោយពីការស្លាប់របស់ប្តីដោយអំពើឃោឃៅរបស់យួនដែលបានដុតខ្មែរទាំងរស់រហូតដល់សត្វថ្ងៃនេះអាណានិគមយួននៅតែមានគោបំណងរំលែកពូជសាសន៍ខ្មែរក្រោមដដែល ជាក់ស្ដែងក្នុងឆ្នាំ2018អាញាធរយួនបានចាប់ប្រសងបីអង្គដូចជាប្រសងប្រទេសជប៉ុនលីវនីប្រទេសជប៉ុនថៃឃឿងប្រទេសជប៉ុនលីចិនដានិងពុទ្ធបរិស័ទមួយចំនួនដាក់ពន្ធនាគារដោយការទាមទារបានសាលាបង្រៀនអក្សរសាស្ត្រខ្មែរដល់សាខាការកលបុត្រខ្មែរក្រមតែប៉ុណ្ណោះ ហើយដូច្នេះថ្ងៃនេះគឺជាថ្ងៃទី6មិថុនា2015ដែល
សាខាសហព័ន្ធខ្មែរកម្ពុជាក្រុមប្រចាំខេត្តអមតាក្រុងខាការីបានប្រារព្ធពិធីរំលឹកខួបលើកទី66ដែលជាថ្ងៃបាត់បង់ប្រទេសកម្ពុជាក្រុមថ្ងៃ4មិថុនា1949នៅថ្ងៃ4មិថុនា2015គិតដល់ថ្ងៃនេះ66ឆ្នាំកម្មវិធីធ្វើឡើងថ្ងៃនេះដើម្បីជាដាស់សតិកូនខ្មែរចំណត់ក្រោយឲ្យចងចាំកុំអត់ភ្លេចគឺថាទឹកដីកម្ពុជាក្រោម21ខែក្រោមគឺជាមួយភ័ក្រមួយចំណែកនៃទឹកដីកម្ពុជាយើងសប្តាហ៍នេះទាំងអស់គ្នាហើយការទៀមទារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្រៅស្រុកដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកគឺតវ៉ាទៀមទាសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែរក្រមរបស់យើងជាង10លាននាក់ដែលកំពុងរស់ក្នុងក្រមនឹមត្រួតត្រារបស់អាណានិគមយួនហាណូយសប្តាហ៍គឺខ្ញុំសូមបញ្ជាក់ថាទឹកដីកម្ពុជាក្រមរបស់យើងមិនបាត់បង់ទេតែយើងបាត់បង់សិទ្ធិសេរីភាពជាម្ចាស់ស្រុកជាខ្មែរដែលម្ចាស់ស្រុកបាទយើងទាំងអស់គ្នាតវ៉ាទៀមទាអូនបានសិទ្ធជាម្ចាស់ជាខ្មែរដែលម្ចាស់ស្រុកហើយគឺយើងនឹងបានមកវិញនៅអវ័យអវ័យជារបស់យើងពុំខានឡើយហើយដូច្នេះហើយមិនត្រឹមតែខ្មែរក្រមនៅខេត្តអបតាធ្វើបន្ទួបរំលឹកថ្ងៃបាត់បង់ទៅដីកម្ពុជាក្រមរបស់យើងទេគឺខ្មែរក្រមទូទាំងអស់គ្នាទូទាំងប្រពលោកអត់តែម៉ាក់ទីណាមានខ្មែរក្រមរស់នៅគឺតែតែប្រុកនៅភូមិបាត់បង់ក្តីកម្ពុជាក្រមដូចគ្នាដូចក្នុងថ្ងៃនេះដែរហើយកម្មវិធីនេះធ្វើឡើងដើម្បីឲ្យពិភពលោកបានដឹងបានឮហើយជួយអន្តរាគមន៍ដោះស្រាយយ៉ាងណាជូនសិទ្ធិសេរីភាពជូនដល់បងប្អូនខ្មែរយើងដែលកំពុងរស់នៅលើដែនដីកម្ពុជាក្រមដល់សែនកំសត់របស់យើងតទៅបានគ្មានអ្វីឈឺចាប់ជាការបាត់បង់ទឹកដីការបាត់បង់ទឹកដីហាក់បីដូចបាក់សេបាត់ចំបុកគឺវេទនាជាទីបំផុតហើយការធ្វើប៉ុនថ្ងៃនេះក៏សូមរំលឹកនិងឧទ្ទិសមកផលជូនដល់វីរៈសមណៈវីរៈបុរសវីរៈជនយើងទាំងអស់គ្នាដែលបានបូលីបលីជីវិតសាច់សោះជាងសោះដើម្បីការពារជាតិនិងមាតុភូមិរបស់យើងដើម្បីស្នាប់ទូនចៅខ្មែរក្នុងតតក្នុងថ្ងៃអនាគតហើយចិត្តទីអបសាននេះខ្ញុំសូមថ្លែងអរគុណអរយេតាមែននេះទាំងអស់ដែលបានលះបង់ពេលវេលាដើម្បីតម្លៃចូលរួមក្នុងកម្មវិធីកម្មតុករបស់ខ្មែរយើងទាំងអស់គ្នាមិនថាខ្មែរក្រមទេគឺថាខ្មែរទាំងអស់គ្នាយើងកម្មតុកចងចាំដើម្បីដាស់តឿនកូនចៅជំនាន់ក្រោយកុំឲ្យភ្លេចថាទឹកដីកម្ពុជាក្រមគឺជាទឹកដីរបស់ប្រទេសកម្ពុជាដែលសម័យមួយយើងធ្លាប់ជាមហានគរធំលវឹងលវើយឥឡូវនេះទឹកដីយើងនៅសល់មួយចំណែកជាមួយភាគតិចដោយសារជនបរទេសចិត្តខាងជ្រៀនពៀនតន្ទ្រានយកមកដល់មកតិចមកដល់តិចរហូតដល់សប្តាហ៍នេះហើយជាទីអបសានខ្ញុំក៏សូមអរគុណដល់ខាងប្រធានសមាគមពុទ្ធកៈនិងលោកប្រធានសមាគមនិងប្រធានទៅប្រធានខាងបន្ទិនព្រមទាំងតំណាងឲ្យកម្ពុជាថ្មីនៅនេះទៀតដែលបងប្អូនដែលមិនថាផ្លូវឆ្ងាយផ្លូវចិត្តគេមកចូលរួមក្នុងថ្ងៃនេះហើយម្យ៉ាងទៀតសូមអរគុណដល់ការឧបត្ថម្ភរបស់ខាងពុទ្ធកៈដែលបានជួយជាវិធានការ $400ដុល្លារហើយនឹងលោកប្រធានពុទ្ធកៈបានវិធានការលុយផ្ដល់ខ្លួន $300ដុល្លារហើយលោកជាបលៀងបានវិធានការផ្ដល់ខ្លួន $300ដុល្លារជួយឧបត្ថម្ភក្នុងកម្មវិធីបងថ្ងៃនេះហើយដូច្នេះតំណាងឲ្យបងប្អូនខ្មែរក្រុមថាខ្មែរខ្មែរណាទេគឺថាខ្មែរតែមួយសូមប្រសិទ្ធជាពួកជ័យដល់អស់លោកលោកស្រីទាំងអស់ជួបតែប្រពុតពោតាមួនបកាគឺអាយុវណ្ណៈសុខៈកលៈកុំឲ្យគ្រៀងគ្រៀនឡើយសូមអរគុណសូមជម្រាបលាសូមអរគុណច្រើនដល់លោកតាហ៊ួនដែលមានសន្ទរកថាដល់ក្បោះក្បាយឲ្យបងប្អូនយើងទាំងអស់គ្នាហើយការដើមនេះគឺជាការរៀនសូត្រមួយនៅថ្ងៃនេះដើម្បីឲ្យយើងចងចាំការតស៊ូមិនបាច់ចាំតែយើងធ្វើនៅក្នុងផ្លូវសង្គមនេះដល់សង្គមប្រជុំនេះទេគឺថាការរៀនសូត្រនេះក៏ជាការចូលរួមក្នុងការតស៊ូដែរបន្តមកទៀតខ្ញុំសូមអញ្ជើញតំណាងប្រធានសមាគមវប្បធម៌បងប្អូន
hàng thái quốc tất cả xong chênh làng như vậy chúng luôn phải chế phí để tí ông bí ca chạp ở đóng ta còn hai nít mình làm thế này dạng nào xong chênh bỏ សូមជម្រាបបងប្អូនពុទ្ធបរិស័ទដែលបានជួយមកទីនេះក្នុងថ្ងៃនេះខ្ញុំបានតំណាងឲ្យពុទ្ធកសមាគមជំនុំលោកប្រធានងាំឆ្នាំគាត់អញ្ជើញមកដែរប៉ុន្តែគាត់នៅក្នុងណាក៏មិនបាទប៉ុន្តែមិនអីទេគឺតាមជាតិទីបាទក្នុងថ្ងៃនេះបងប្អូនកម្ពុជាជាខ្មែរទាំងអស់គ្នាមិនមែនជាកម្ពុជាក្រោមកម្ពុជាលើទេគឺខ្មែរទាំងអស់គ្នាគឺធ្វើបុណ្យរំលឹកខួបថ្ងៃដែលបាត់បង់ប្រទេសកម្ពុជាមួយផ្នែកទៅឲ្យយួនខាងត្បូងវៀតណាមណាបាទហេតុឆ្នាំខ្ញុំបាទជាប្រជាជនខ្មែរមួយរូបក៏សូមសម្ដែងនៅសក្តីអបអរសាទរដល់ខ្មួយនិងបងប្អូនទាំងអស់ដែលបានរៀបចំកម្មវិធីនេះឡើងដើម្បីរំលឹកដល់ខួប66ឆ្នាំដែលយើងបាត់បង់ទឹកដីយើងបានជ្រាបស្រាប់ហើយថាព្រះអង្គលោកមានការទេសនាពីយុគនេះគឺខ្វះខ្វាយណាស់ប៉ុន្តែរឿងចំពោះខ្ញុំគឺខ្ញុំគ្រប់គ្រងទាំងស្រុងនៅកម្មវិធីនេះសូមឲ្យយើងទាំងអស់គ្នាចងចាំថ្ងៃបាត់បង់ទឹកដីគឺជាថ្ងៃមួយដែលយើងជឿចាប់បំផុតបាត់ទឹកដីកម្ពុជាក្រមទាំងមូលហើយដូច្នេះខ្ញុំសូមមានយោបល់ផ្សេងប៉ុណ្ណឹងបន្ទាប់ក្រោយសូមបងប្អូននឹងចាំស្ដាប់បន្តតទៅទៀតបាទសូមអរគុណសូមអរគុណបាទ